بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងបន្តរៀនមេរៀនហាឌីសរបស់យើងតទៅទៀតព្រោះយើងរៀននៅក្នុងហាឌីសក្នុងគីតាបរិយោឌូសូលីហ៊ីនហើយយើងចូលដល់ហាឌីសទី378នៅក្នុងគីតាបនេះប៉ុន្តែយើងតពីចំពោះពីមុនព្រោះចំពោះពីមុនវាមានច្រើនហាឌីសអញ្ចឹងហាឌីសនេះស្ថិតនៅក្នុងចំពោះពីមុនដែរអូអានហូកលកលរ៉ាស៊ូលុលឡោះសលឡោះអាឡៃហ៊ីវ៉ាសឡាំវលឡាឌីនហ្វស៊ីប៊ីយ៉ាឌីលាតដខុលុលជនតហតាទូមីនូولا تؤمنوا حتى تحابوا أولا أدلكم على شيء إذا فعلتموه تحاببتم أفشوا السلام بينكم رواه مسلم ចាំយមនៅក្នុងហាឌីសនេះតើនប៊ីសល្លឡោះសាមប្រាប់ពីសាបបអ្វីខ្លះដែលអាចនាំឲ្យយើងចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាបានពីព្រោះវាមានអាម៉ាល់ឬក៏ទង្វើណាដែលនាំទៅរកស៊ុរហ្គារបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាអញ្ចឹងនៅក្នុងហាឌីសនេះវានប៊ីប្រាប់ពីទង្វើសាមញ្ញៗឬក៏អាម៉ាលអ៊ីបាដាតមួយចំនួនដែលជាមូលហេតុនាំយើងទៅរកស៊ុរហ្គារបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាចឹងសួរថានប៊ីក៏និយាយប្រាប់នៅក្នុងហាឌីសនេះមូលហេតុអ្វីខ្លះណាចាំមើលណាវ៉ានហូនឹងគឺអំពីអប៊ីហ៊ូរ៉ៃរ៉ារ៉ាឌីអល់ឡោះអានកលកតបាននិយាយថាកលរ៉ាស៊ូលុលឡោះសលឡឡោះអាឡៃហ៊ីវ៉ាសឡាំរ៉ាស៊ូលុលឡោះសលឡឡោះអាឡៃហ៊ីវ៉ាសឡាំបានមានប្រសាសន៍ថាវលឡាឌីនហ្វស៊ីប៊ីយ៉ាឌីសូមស្បត់នឹងអ្នកដែលខ្លួនរបស់ខ្ញុំក្នុងកណ្ដាប់ដៃរបស់ទ្រង់ថាមានន័យថាស្បត់នឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាពីព្រោះសម្បត់នេះគឺយើងមិនអាចស្បត់ផ្សេងក្រៅពីអល់ឡោះបានទេមិនអាចស្បត់ចំពោះអ្នកនេះជាមួយអ្នកនេះជាមួយអ្នកនោះបានទេសក់ស្បត់បានតែចំពោះអល់ឡោះជាមួយនឹងស៊ីហ្វាឬក៏ឈ្មោះរបស់ទ្រង់ស៊ុបហានាហូវ៉ាតាបានណាតែបើស្បត់ជាមួយនឹងអ្នកផ្សេងគឺមិនបានទេជាឈ្រិកនឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាតទៅទៀតលាតដខុលុលជនតហតាទូមីនូពួកអ្នកមិនអាចចូលឋានសួគ៌បានទេតើតែពួកអ្នកនោះជាអ្នកមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាអញ្ចឹងស៊ូរហ្គានេះណាជាអ្នកអ៊ីស្លាមជាអ្នកមូមីនបានចូលបានតែបើអ្នកកាហ្វៀតមិនអាចចូលបានទេស៊ូរហ្គារបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាណានៅក្នុងអល់កូរ៉ានអល់ឡោះប្រាប់ច្បាស់ណាស់ថាអ្នកកាហ្វៀតមិនអាចចូលបានទេអល់ឡោះតាឡាបានប្រាប់ទេណាវ៉ាឡាយដខូលូនលជនណតហតតាយាលីជលជមលហ្វីសមិលខ្យាតមានន័យថាវឡាយដខូលូនលជនណហើយពួកគេមិនអាចចូលឋានសួគ៌បានទេគឺសំដៅទៅលើអ្នកកាហ្វៀតអ្នកដែលប្រឆាំងនឹងផោះតាងរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាអ្នកកាហ្វៀតហ្នឹងហើយពួកគេមិនអាចចូលឋានសួគ៌បានទេ hatta ya li jal jamal fi sam min khiyat រហូតតែសត្វអ៊ុនតើនោះចូលក្នុងរុនមជុលរួចណាប្រសិនបើសត្វអ៊ុនតើមួយយ៉ាងធំចូលក្នុងរុនមជុលកើតណាវាចូលរួចប្រកាសជាអ្នកកាហ្វៀតចូលឋានសួគ៌បានហើយប្រកាសជាអ្នកកាហ្វៀតប្រឆាំងអល់ឡោះនៅលើឌុនយ៉ានេះចូលសុរហ្គាបានហើយប្រសិនបើសត្វអ៊ុនតើនឹងចូលគូតមជុលរួចតែមិនអាចទៅរួចទេសត្វអ៊ុនតើយ៉ាងធំគឺមិនអាចទៅរួចទេមិនអាចចូលនៅក្នុងគូតមជុលនឹងបានទេណាអញ្ចឹងគឺដាច់ខាតអ្នកកាហ្វៀតមិនអាចចូលឋានសួគ៌បានទេតែអ្នកអ៊ីស្លាមណាគាត់
ទីបំផុតទៅប្រសិនបើគាត់ចូលនរកាក៏ដោយឧទាហរណ៍ទៅចុះណាគាត់ស្លាប់នៅក្នុងអ៊ីស្លាមគាត់មានជំនឿទៅចំពោះអល់ឡោះក៏មានអំពើល្អដែរតែគាត់ធ្វើអំពើអាក្រក់ច្រើនថ្ងៃគេយកមកទៅអល់ឡោះតាឡាជំនុំជម្រះគាត់ត្រូវចូលនរកាអល់ឡោះតាឡានឹងឲ្យគាត់ចេញពីនរកាចូលសុគតិវិញណាអ្នកអ៊ីម៉ានទៅចំពោះអល់ឡោះស៊ុបហានាវតាចូលសុគតិអល់ឡោះអ្នកកាហ្វៀរគឺមិនអាចទេចឹងណាប៊ីប្រាប់កន្លែងនេះណាឡាតាដខូលុលជនណតហតាទូមីនូតោះទៀតណាប៊ីប្រាប់វឡាទូមីនូហតាតហាប៊ូហើយពួកអ្នកមិនមានជំនឿពេញលេញនោះទេតតែពួកអ្នកស្រឡាញ់គ្នាណារាប់អានគ្នាស្រឡាញ់គ្នាវានេះជាសាបាបណានាំឲ្យយើងចូលសុគតិមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហ៊ូអតាឡាពេញលេញដែលយើងស្រឡាញ់គ្នាជាអ្នកអ៊ីស្លាមដូចគ្នាពីព្រោះអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមគឺជាពុះមួយពុះមួយនឹងគ្នានៅក្នុងសាសនាអ៊ីស្លាមបើទោះបីជាគាត់មិនមែនបងប្អូនរបស់យើងក៏ដោយគាត់ជាសាសដតីក៏ដោយគាត់ជាជនជាតិនេះឬក៏ជាជនជាតិនោះប៉ុន្តែគាត់អ៊ីស្លាមដូចយើងដែរគាត់នាំកាលីម៉ាឡាអ៊ីឡាហាអ៊ីឡឡោះមូហាំម៉ាឌុររ៉ាស៊ូលឡោះជាអ្នកអ៊ីស្លាមមានជំនឿនឹងពួកអល់ឡោះគាត់ពុះមួយនឹងយើងនៅក្នុងសាសនាអ៊ីស្លាមអញ្ចឹងនៅពេលណាដែលយើងស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាវាធ្វើឲ្យជំនឿរបស់យើងពេញជំនឿរបស់យើងពេញលេញសម្បូរណាវ៉ាឡាទូមីនូហតាតាហាប៊ូأولا أدلكم على شيء إذا فعلتموه تحاببتم តើខ្ញុំអាចប្រាប់ពួកអ្នកបានដែរឬទេពីទង្វើអ្វីមួយនៅពេលណាពួកអ្នកធ្វើទង្វើនឹងទៅធ្វើប្រការនឹងទៅពួកអ្នកនឹងស្រឡាញ់គ្នាពួកអ្នកនឹងរាប់អានគ្នានឹងចូលចិត្តគ្នានឹងស្រឡាញ់គ្នាហើយ إذا فعلتموه تحاببتم នៅវាថាចេះតើអហ្វសាឡាមបៃណាគុំចូលពួកអ្នកឲ្យសាឡាមទៅវិញទៅមកចោះពួកអ្នកផ្សព្វផ្សាយសាឡាមរវាងគ្នានឹងគ្នាចោះមានន័យថាពេលណាដែលឲ្យជួបគ្នាឲ្យសាឡាមណានឹងគឺជាហករបស់អ្នកអ៊ីស្លាមទៅលើអ្នកអ៊ីស្លាមដូចគ្នានៅពេលណាដែលយើងជួបគ្នាយើងឲ្យសាឡាមណាប៊ីសល្លឡោហ៍អាឡៃហ៊ីវ៉ាសឡាមប្រាប់មហាឌីសមួយក៏ថាហកុលមូស្លីមអាឡាមូស្លីមសិតអ៊ីដាលាគីតហ៊ូហ្វាសលីមអាឡៃនៅពេលហករបស់អ្នកអ៊ីស្លាមទៅលើអ្នកអ៊ីស្លាមដូចគ្នានោះគឺមាន6នៅក្នុងហាឌីសហ្នឹងណាអ៊ីដាលាគីតហ៊ូហ្វាសលីមអាឡៃនៅពេលណាអ្នកជួបគាត់អ្នកឲ្យសាឡាមទៅគាត់ទៅណាណាវាសាមញ្ញប្រាប់យ៉ាងដូចនេះអញ្ចឹងការដែលយើងឲ្យសាឡាមគ្នាទៅវិញទៅមកបើទោះបីជាយើងមិនស្គាល់គាត់ឬក៏យើងស្គាល់គាត់ក៏ដោយយើងឲ្យសាឡាមអស្សឡាមអាឡៃគុំណាឬក៏អស្សឡាមអាឡៃគុំរ៉ះម៉ាតុលឡោះអីចឹងទៅគឺយើងបានប៉ះលើពីអល់ឡោះស៊ុបហានតាឡាហើយវាជាមូលហេតុមួយនាំឲ្យយើងចេះស្រឡាញ់គ្នាចេះរាប់អានគ្នាចេះយល់គ្នាចេះយោគយល់គ្នាឧទាហរណ៍ថាបើម្នាក់ហ្នឹងគាត់មិនសូវជាត្រូវជាមួយយើងឧទាហរណ៍ទៅចុះណាគាត់មានការប្រកាន់ថ្នាក់ថ្នាក់ជាមួយយើងឬក៏ដោយបញ្ហាអ្វីមួយពេលណាដែលយើងឲ្យសាឡាមទៅគាត់ណាវាកាត់បន្ថយរឿងថ្នាក់ថ្នាក់បកាត់បន្ថយរឿងក៏ហៅថាគាត់មិនពេញចិត្តមកចំពោះយើងយើងឲ្យសាឡាមយើងនិយាយរកគាត់យើងរស់រាយដាក់គាត់អលហាំឌូលឡាហ៍នឹងគឺជាអខ្លករបស់អ្នកអ៊ីស្លាមដែលត្រូវអ្នកអ៊ីស្លាមប្រកាន់ខ្ជាប់ណាជាអ្នករស់រាយដាក់គ្នារាក់ទាក់ដាក់គ្នាអ្នកចេះឲ្យសាឡាមគ្នាចេះសួរសុខទុក្ខគ្នានឹងហើយគឺអខ្លកដែលល្អបំផុតនៅក្នុងសាសនាអ៊ីស្លាមក្នុងចំណោមអខ្លកអខ្លកដែលល្អចឹងណាប៊ីក៏ថាម៉េចវ៉ាឡាទូមីនូតហតាតហាប៊ូអវ៉ាឡាអដុលលូគុំអាឡាឆៃអ៊ីនអ៊ីដាហ្វាអ៊ីលទូមូហូតហាបាបតុមអហ្វាសូសាឡាមបៃណាគុំចឹងណាប៊ីសរសើរបានប្រាពីប្រការមួយចំនួននៅពេលណាដែលយើងធ្វើទៅនោះយើងចេះស្រឡាញ់គ្នាចឹងយើងរាប់អាននេះគឺឲ្យសាឡាមនឹងឯងណាអញ្ចឹងយើងទាំងអស់គ្នានេះមួយចំនួនគឺគាត់អត់ឲ្យសាឡាមទេបើទោះបីជាគាត់បាយគ្នាយូរហើយក៏ដោយបើថានៅជាមួយគ្នារាល់ថ្ងៃឃើញគ្នារាល់ថ្ងៃអានឹងថាគាត់មិនសូវជាឲ្យសាឡាមគ្នាតែអ្នកខ្លះណាមិនដែលទាំងជួបគ្នាផងយូរយូរជួបគ្នាម្ដងរាប់ខែរាប់ឆ្នាំមិនឲ្យសាឡាមគ្នាទៀតណាមិនទូរស័ព្ទមិនឲ្យសាឡាមគ្នាទេអញ្ចឹងវាអត់
វាយកចំតែអ៊ីស្លាមត្រូវឲ្យសាឡាមគ្នាណាពេលយើងជួបគ្នាយើងឲ្យសាឡាមគ្នាសាឡាមនឹងហើយធ្វើឲ្យយើងចេះរាក់ទាក់គ្នាជាយើងឲ្យយកជួយគ្នានឹងឯងអញ្ចឹងយើងមើលនៅក្នុង hadith មួយដែលនបី sallallahu alaihi wasallam ប្រាប់យើងពាក់ព័ន្ធទៅនឹង fadilat ឲ្យសាឡាមណានៅក្នុង hadith abi hurairah radhiyallahu an anna rajulan marra ala an-nabi sallallahu alaihi wasallam wa huwa fi majlis فقال السلام عليكم فقال عشر حسنات فمر رجل اخر فقال السلام عليكم ورحمه الله فقال عشرون حسنه فمر رجل اخر فقال السلام عليكم ورحمه الله وبركاته فقال 30 حسنه នេះ فاضلات យើងឲ្យសាឡាមទៅកាន់គ្នាទៅវិញទៅមកវាមិនមែនអត់បានផលទេវាបានប៉ះលើច្រើនពីអល់ឡោះ سبحانه และ تعالى ណាអញ្ចឹងនប៊ីសាមបានប្រាប់ថាម៉េចនោះហាឌីសأبي هريرة رضي الله عنه أن رجلا مر على النبي صلى الله عليه وسلم أبو هريرة براب ده مين بره منى ដើរមកជួបនប៊ីមកកាត់មុខនប៊ី صلى الله عليه وسلم ហើយដល់ហើយឲ្យសាឡាមទៅចំពោះនប៊ី فقال السلام عليكم នប៊ីក៏ថាម៉េច10 حسنات ម្នាក់នោះបាន10ប៉ះឡើបាន10ប៉ះឡើ10 حسنات فمر رجل آخر فقال السلام عليكم ورحمة الله ហើយក្រោយមកទៀតក៏មានបរិះម្នាក់ផ្សេងទៀតគាត់ដើរមកជិតនប៊ីហើយឲ្យសាឡាមនប៊ីប៉ុន្តែថែមបរិះមកទូឡោះហ្វកលគាត់ថាអញ្ចឹងគាត់ឲ្យសាឡាមចេះអស្សឡាមុអាឡៃគុំវរ៉ាហ្មាតុលឡោះនប៊ីថាម៉េចហ្វកល20ហាសនានប៊ីថាបាន20ប៉ះដែរហ្វមររ៉ាជូលុនអាខរហ្វកលអស្សឡាមុអាឡៃគុំវរ៉ាហ្មាតុលឡោះវបរកាតុដល់ពេលក្រោយមកទៀតក៏មានបរិះម្នាក់ផ្សេងទៀតអ្នកទី3ណាជួបនៅដើរកាត់នឹងក៏ឲ្យសាឡាមនប៊ីអស្សឡាមុអាឡៃគុំវរ៉ាហ្មាតុលឡោះវបរកាតុនប៊ីក៏ថាម៉េចហ្វកល30ហាសនានប៊ីថាបានមក30ប៉ះលើអញ្ចឹងការដែលយើងឲ្យសាឡាមគ្នានេះណាទី1យើងបានប៉ះលើពីអល់ឡោះស៊ុបហានតាឡាទី2គឺយើងសុំឌូអឺដែលយើងពួកអល់ឡោះតាឡាឲ្យអ្នកដែលយើងឲ្យសាឡាមនេះណាបានសាឡាមាត់ណាបានសុខសប្បាយសាឡាមាត់អីចឹងទៅនៅក្នុងអធិន័យជារួមនៅក្នុងពាក្យដែលឲ្យសាឡាមនឹងហើយហើយក៏សុំឌូអឺពីអល់ឡោះតាឡាឲ្យបានម្នាក់នឹងបានបរកាតបានរ៉ះម៉ាត់ពីទ្រង់ស៊ុបហានហូវ៉ាតាអ៊ីឡាអញ្ចឹងសរុបមកវិញនៅក្នុងហាឌីសនេះក៏បង្ហាញថាការដែលយើងឲ្យសាឡាមគ្នាគឺជាប្រការមួយដែលនាំឲ្យយើងចេះរាប់អានគ្នាចេះស្រឡាញ់គ្នាណាអញ្ចឹងយើងត្រូវតែឲ្យសាឡាមគ្នានៅពេលណាដែលយើងជួបគ្នាពួកសុនណាណាប៊ីគឺគាត់ឲ្យសាឡាមមិនមែនថាមនុស្សចាស់ឬក៏មនុស្សធំទេសូម្បីតែក្មេងណាក៏ណាប៊ីសុលសាមឲ្យសាឡាមដែរនៅក្នុងហាឌីសមួយមានជាប្រាប់ថាមរ៉ាអាឡមរ៉ាណាប៊ីសុលសាមអាឡស៊ីយ៉ានហ្វសាឡាមអាឡៃហ៊ីមប្រាប់ថាណាប៊ីដើរទៅជួបក្មេងមួយក្រុមគាត់ណាប៊ីអស់សាឡាមទៅកាន់ក្មេងសល្លឡឡោះអាឡៃហ៊ីវ៉ាសាឡាមនេះជាទង្វើរបស់ណាប៊ីនឹងក្មេងយកចំមនុស្សចាស់ណាអញ្ចឹងយើងត្រូវតែយកតាមគំរូណាប៊ីសល្លឡឡោះសាមយើងចេះឲ្យសាឡាមគ្នាពិសេសពេលដែលយើងទៅផ្ទះអ្នកដតីណាយើងទៅជួបអ្នកនេះឬទៅជួបអ្នកនោះយើងឲ្យសាឡាមទៅណាយើងកុំខ្មាស់មាត់ព្រោះអ្នកខ្លះទៅជួបគេអត់ហ៊ានឲ្យសាឡាមគេទេណាវាជាទម្លាប់មួយមិនល្អទេណាសុណាស់ណាប៊ីគឺឲ្យសាឡាមហើយកូរ៉ានប្រាប់យើងណាពេលណាដែលយើងចូលផ្ទះគឺឲ្យសាឡាមيا ايها الذين امنوا لا تدخلوا بيوتا غير بيوتكم حتى تستأنسوا وتسلموا على اهلها ប្រាប់ឲ្យសាឡាមអញ្ចឹងពេលណាដែលយើងទៅរកអោងឬក៏មីឬក៏រោនណាម្នាក់នៅផ្ទះផ្សេងឬក៏នៅកន្លែងណាមួយយើងទៅដល់យើងឲ្យសាឡាមអស្សឡាមុអាឡៃគុំយើងឲ្យសាឡាមគាត់ទៅណាឬក៏យើងចូលផ្ទះរបស់យើងក៏ដោយណាក៏បីគួរតែយើងឲ្យសាឡាមយើងឲ្យសាឡាមវាល្អណាវាជាវាគេហៅថាមានបរកាតចម្រុងចម្រើន
នាំឲ្យមានបរិកាត់នឹងហើយអញ្ចឹងពេលដែលយើងចូលផ្ទះយើងក៏ដោយណាយើងឲ្យសាឡាមទៅអាហ្នឹងវាជារឿងល្អល្អមែនទែនវាជាប្រការល្អ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته